ជំរាបសួរថ្ងៃនេះនាងខ្ញុំមានមុខម្ហូបដែលមានវិធីចម្អិនងាយស្រួលលឿនរហ័សហើយមានរសជាតិឆ្ងាញ់មកជូនបងប្អូនទៀតហើយណាចាគ្រាន់តែចម្អិនភ្លាមគឺញ៉ាំបានផ្លែតតែម្ដងណាចាហើយក៏ជាមុខម្ហូបពិសេសសម្រាប់បងប្អូនដែលចូលចិត្តញ៉ាំអាហារសមុទ្រទៀតផងណាមុខម្ហូបពិសេសរបស់នាងខ្ញុំថ្ងៃនេះគឺក្តាមស្ងោរជាមួយនឹងទឹកដូងធានាថាមានរសជាតិឆ្ងាញ់តែម្ដងបងប្អូនអាចទស្សនាវិធីចម្អិនជាមួយនឹងខ្ញុំទាំងអស់គ្នាបានណាចាជាពិសេសខ្ញុំនឹងបង្ហាញអំពីវិធីធ្វើទឹកត្រីចាបុកសម្រាប់ញ៉ាំជាមួយនឹងអាហារគ្រឿងសមុទ្រទៀតផងណាបងប្អូនតែកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាសម្រាប់គ្រឿងផ្សំគឺនាងខ្ញុំមានក្តាមនេះបងប្អូនចាចំនួន1គីឡូក្រាមគ្រឿងផ្សំសម្រាប់ចម្អិនណាមានដូចជាទឹកដូងខ្ចីអំបិលខ្នុរចាអំបិលជាមួយនឹងគល់ស្លឹកគ្រៃជាមួយនឹងស្លឹកក្រូចសើចចាជាពិសេសគឺនាងខ្ញុំមានទឹកសទឹកត្រីបុកសម្រាប់ជ្រលក់ទៀតផងណាចាជាដំបូងគឺយើងចាប់ផ្ដើមលាងក្តាមឲ្យស្អាតសិនណាបងប្អូនណាប្រសិនបើមានច្រាស់តូចបែបនេះគឺងាយស្រួលក្នុងការលាងសម្អាតឲ្យបានស្អាតទៀតផងណាចាចាបន្ទាប់ពីសម្អាតក្តាមរួចហើយគឺនាងខ្ញុំដាក់ឆ្នាំងបងប្អូនចាក់ជាមួយនឹងទឹកដូងខ្ចីរបស់យើងហ្នឹងចាចាដែលបន្ថែមអំបិលចំនួនចុងស្លាបព្រាបាយចាបន្ទាប់មកគឺយើងកូរអំបិលរបស់យើងនេះគឺឲ្យរលាយសព្វសិនណាចាចាទើបយើងដាក់ក្តាមចូលស្ងោរហើយសម្រាប់ក្តាមនេះដែរបងប្អូនគឺយើងដាក់ផ្ងាបែបនេះណាចាដើម្បីកុំឲ្យជាតិខ្លាញ់របស់ក្តាមនោះហូរចេញមកក្រៅចាដោយបន្ថែមជាមួយនឹងអំបិលខ្នុរចុងស្លាបព្រាបាយចាបន្ថែមជាមួយនឹងគល់ស្លឹកគ្រៃចាជាមួយនឹងស្លឹកក្រូចសើចដែរណាបងប្អូនចាយើងចាប់ផ្ដើមដាក់ស្ងោរប្រហែលជា15នាទីចាសម្រាប់ភ្លើងចង្ក្រានគឺយើងត្រូវបើកឲ្យខ្លាំងណាបងប្អូនចាហើយកំឡុងពេលដែលស្ងោរនេះដែរគឺយើងត្រូវបើកមើលទឹកដែរបងប្អូនចាយើងមើលក្រែងលោស្ងួតទឹកខ្លោចចាបន្ទាប់ពីស្ងោរ15នាទីហើយបងប្អូនគឺយើងត្រូវបន្ថយភ្លើងឲ្យនៅតិចបំផុតចារួចហើយគឺយើងស្ងោរបន្តទៀតចំនួន5នាទីណាចាកំឡុងពេលស្ងោរគឺយើងមករៀបចំទឹកសសម្រាប់ជ្រលក់ក្តាមណាបងប្អូនដោយដាក់ខ្ទឹមសខ្ទឹមក្រហមជាមួយនឹងម្ទេសបុកចូលគ្នាណាចាដែលបន្ថែមអំបិលចំនួនចុងស្លាបព្រាបាយចាដាក់អំបិលខ្នុរគឺចុងស្លាបព្រាបាយដូចគ្នាសម្រាប់ស្ករសវិញគឺនាងខ្ញុំដាក់1ស្លាបព្រាបាយបងប្អូនរួចហើយគឺយើងបុកបញ្ចូលគ្នាឲ្យម៉ដ្ឋល្អណាចាបុករួចហើយគឺនាងខ្ញុំដួសដាក់ចានណាបងប្អូនចាប្រសិនបងប្អូនចង់លាយគ្រឿងផ្សំនៅក្នុងត្បាល់នេះក៏បានដូចគ្នាដែរណាចាដែលបន្ថែមទឹកត្រីចំនួន1ស្លាបព្រាបាយចាសម្រាប់ស្ករសវិញគឺនាងខ្ញុំថែម1ស្លាបព្រាបាយកន្លះបងប្អូនចា ចាជាមួយនឹងទឹកក្រូចឆ្មាចាចំនួន2ស្លាបព្រាបាយ
រួចហើយយើងកូរឲ្យលាយសព្វចូលគ្នាគឺជាការស្រេចតែម្ដងណាចាឥឡូវនេះក្តាមក៏ឆ្អិនហើយដែរបងប្អូនហើយគឺក្លិនឈ្ងុយខ្លាំងមែនតើណាចាតើបងប្អូនមកញ៉ាំជាមួយនឹងខ្ញុំទាំងអស់គ្នាណាចាសម្រាប់សាច់ក្តាមបងប្អូនគឺមានក្លិនឈ្ងុយហើយមានរសជាតិឆ្ងាញ់មែនតើណាចាចាប្រសិនបើចង់ញ៉ាំក្តាមកុំភ្លេចណាមុខម្ហូបពិសេសមួយនេះណាបងប្អូនចាហើយប្រសិនបើពេញចិត្តនៅវីដេអូរបស់នាងខ្ញុំណាកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ